នមោតសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធសៈនមោតសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធសៈនមោតសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធសៈរតនបច្ចតៈជាដករស្មីទី5ពោហង្សស្មាតមានសេចក្តីដំណាលថាមានព្រះមហាក្សត្រមួយព្រះអង្គព្រះនាមព្រះបាទមហារដ្ឋរាជព្រះអគ្គមហេសីព្រះនាមសិរីរតនអភិគ្រប់គ្រងរាជក្នុងនគរមេខវតីយប់មួយត្រង់ព្រះសុបិនថាមានបរិសម្នាក់សម្បល់ខ្មៅថ្មីក្រហមស្លេកពាក់សម្ពត់ក្រហមដៃកាន់អាវុធដ៏មុតថ្លាមកអំពីទិសខាងលិចចូលមកកាន់ក្រឡាព្រះបន្ទំរួចពុះទ្រូងរងយកសាច់បេះដូងហើយដើរចេញទៅទិសខាងលិចវិញលុះតានឡើងតើព្រះនាងក្រាបទូលព្រះស្វាមីអំពីដំណើរព្រះសុបិននោះព្រះរាជាត្រង់ត្រាហៅហោដែលចាស់ទូទាយនិមិត្តមកហើយរៀបរាប់អំពីសុបិននោះដល់ហោហោស្ដាប់ហើយបានក្រាបទូលថាតាមព្រះសុបិននេះមានទំនាយថាព្រះករុណាជាម្ចាស់ជីវិតដំកល់លើត្បូងនិងព្រះរាជអគ្គមហេសីត្រូវព្រាត់ប្រាស់គ្នាពុំខានព្រះរាជាត្រាស់សួរថាចុះហេតុដូចម្ដេចបានជាយើងត្រូវព្រាត់ប្រាស់គ្នាហោក្រាបទូលថាបបិទ្ធព្រះសម្មតទេពមហាមេឃនឹងបង្អល់ភ្លៀងធ្លាក់ចុះមកលើផែនដីទាំងយប់ទាំងថ្ងៃហើយចលធារានឹងចោកជន់ឡើងរហូតដល់កម្ពស់7ថ្នត់លីព្រះរាជាមានព្រះរាជបញ្ជាឲ្យជាងតទូកដាបំរុងទុកយ៉ាងប្រញាប់ប្រញាល់មានចំនួនច្រើនតមកមិនយូរប៉ុន្មានមហាមេឃក៏តាំងបង្អល់ភ្លៀងយ៉ាងខ្លាំងរាល់ទិវារាត្រីត្រាតែទឹកចោកជន់ឡើងអេតអាដរាដល់មានកម្ពស់7ថ្នត់លីក្សត្រាក្សត្រីនិងព្រះរាជាវង្សានុវង្សបានឡើងកងលើព្រះរាជានាវាដែលបំរុងទុកនោះរលកទឹកធំធំក៏បោកបក់ខ្លាំងឡើងខ្លាំងឡើងត្រាតែនាវាទាំងឡាយបាក់បែកលិចលង់ទៅព្រះរាជាទេវីសិរីរតនអភិយត្រង់មានកោចាស់ខែហើយត្រូវរលកធំបន្សាត់បញ្ជូនទៅទៅលើកំពូលភ្នំមួយដោយអនុភាពនៃទេរក្នុងផ្ទៃព្រះឥន្ទ្រាធិរាជត្រង់បញ្ជាឲ្យវិសកម្មទេវបុត្រចុះមកនិមិត្តបណ្ណសាលាមួយថ្វាយព្រះនាងព្រះនាងគង់ក្នុងបណ្ណសាលានោះមិនយូរប៉ុន្មានក៏ប្រសូតព្រះរាជបុត្រឲ្យតាំងព្រះនាមថារតនបច្ចោតកុមារឯព្រះបាទមហារដ្ឋរាជត្រូវរលកធំបន្សាទៅក្នុងសមុទ្ររងតុកវេទនាអស់អំឡុង7ថ្ងៃប៉ុន្តែនៅទីបំផុតត្រង់បានមកដល់ព្រះនគររបស់ត្រង់វិញក្រោយទឹកចំនួនស្រកស្រុតអស់ទៅចំណាយព្រះនាងសិរីរតនអភិយបានត្រង់ផែជាតបសេនីតែងចាញ់ទៅស្វែងរកផលាផលក្នុងព្រៃដើម្បីចិញ្ចឹមព្រះរាជបុត្រជារៀងរាល់ថ្ងៃត្រាតែព្រះរាជបុត្រមានព្រះជន្ម5វស្សាថ្ងៃមួយព្រះកុមារសួររកព្រះវររាជបិតាព្រះនាងក៏ថ្លែងប្រាប់សពគ្រប់ព្រះកុមារអនិតព្រះវររាជមេត្តាណាស់តបសំអសាទៅស្វែងរកផលាផលចំនួនព្រះមេត្តាព្រះមេត្តាមិនព្រមអនុញ្ញាតទេព្រោះព្រះរាជកុមារនៅក្មេងណាស់ថ្ងៃមួយព្រះនាងចេញទៅព្រៃដើម្បីស្វែងរកផលាផលដោយសពដងតែពេលត្រឡប់មកវិញព្រះនាងចូលទៅជ្រកក្រោមម្លប់ដើមជ្រៃធំមួយដើម្បីសម្រាព្រះកាយពលស្រាប់តែមានមហាយក្សមួយដែលអាស្រ័យនៅនឹងដើមជ្រៃនោះខាត់ព្រះនាងຕົកព្រះនាងអាឡ័យព្រះរាជបុត្រខ្លាំងណាស់ស្ទើរដល់នៅវិសញ្ញៃភាពសន្លប់ឯព្រះកុមារកយគន់មើលផ្លោព្រះមេត្តាត្រាតែដល់ថ្ងៃគង់មាត់ព្រៃតើបសញ្ជឹងគិតថាព្រះវររាជមេត្តាមិនដែលបាត់យូរដល់ម្លេះទេប្រហែលមានគ្រោះថ្នាក់អ្វីមួយហើយមើលទៅ
តើព្រះកុមារចាញ់ដល់ទៅតាមដានជើងហើយបង្កកហៅក្តែងក្តែងត្រាតែជិតដល់ដើមជ្រៃធំនោះតើព្រះនាងឆ្លើយតបព្រះកុមារព្រះកុមារចូលទៅជិតមហាយៈហើយនិយាយអង្វរថាបបិទ្ធមហាយៈសូមអ្នកដោះលែងមេត្តាខ្ញុំទៅបើអ្នកត្រូវការសាច់ឈាមជាអាហារសូមអ្នកបរិភោគខ្លួនខ្ញុំវិញចុះមហាយៈឆ្លើយថាបើអ្នកអាចពុះទ្រូងរងយកសាច់បេះដូងមកឲ្យយើងស៊ីសិនតើបយើងដោះលែងម្ដាយអ្នកក្នុងពេលឥឡូវនេះឯងព្រះពោធិសត្វឮដូច្នោះតើបគិតថាអញបានកំបែតពីណាអេះក៏សំឡឹងមើលទៅអាកាសនឹកបួងសួងថាកតញ្ញុតាយតេចេអ្នកពុទ្ធហោមេអនាគតេអេតេអ្នកសត្វំបតតមេមុខាខ្ញុំសូមឲ្យបានជាព្រះពុទ្ធមួយព្រះអង្គក្នុងកាលអនាគតដោយតែជានុភាពនៃកតញ្ញូកតវេទិតាធัวរបស់ខ្ញុំនេះសូមឲ្យកំបែតធ្លាក់ចុះមកក្នុងទីចំពោះមុខខ្ញុំកំខានដោយពាក្យសច្ចានេះកំបែតដ៏មុតក៏ធ្លាក់ចុះពីលើអាកាសមកមួយរំពេចតើព្រះពោធិសត្វនិយាយបញ្ជាក់ដល់យៈទៀតថាចុះអ្នកឲ្យជីវិតរបស់ខ្ញុំដល់មេត្តាខ្ញុំកំខានឡើយគ្រានោះព្រះមេត្តាអង្វរឃាត់ព្រះពោធិសត្វកុំឲ្យធ្វើដូច្នេះព្រះពោធិសត្វក៏តម្កល់ពាក្យទុកលើត្បូងហើយចាប់កំបែតពោះនៅទ្រូងរបស់ព្រះអង្គទាញបេះដូងចេញមកតើបាត់ថិតឋានថាកតញ្ញុតាយតេចេអ្នកពុទ្ធហោមិអនាគតេហតយ៉ាងខាតមៃហង្គមេមេយៈខអ្នកខេយតោខ្ញុំសូមឲ្យបានត្រាស់ជាព្រះពុទ្ធមួយព្រះអង្គក្នុងកាលអនាគតដោយអំណាចកតញ្ញូកតវេទិតាធัวរបស់ខ្ញុំនេះបបពុទ្ធយៈអ្នកអញ្ជើញពិសានៅបេះដូងខ្ញុំចោះសូមជីវិតខ្ញុំកំអារលត់ឡាយឯយៈក៏ទទួលសាច់បេះដូងនោះទៅបរិភពអត់មានសល់ឡាយហើយនាំព្រះមេត្តាព្រះពោធិសត្វមកប្រគល់ឲ្យព្រះពោធិសត្វវិញព្រះពោធិសត្វបានជួបនឹងមេត្តាហើយក៏នាំទៅអង្គុយក្រោមដើមឈើមួយតើបថ្វាយបង្គំទូលព្រះមេត្តាថាចាប់តាំងអំពីថ្ងៃដែលខ្ញុំមកជ្រកនៅក្នុងផ្ទៃរហូតតមកដល់ថ្ងៃនេះសេចក្តីភ្លៀងផ្លាត់របស់ខ្ញុំដោយកាយវាចាចិត្តឯណាសូមព្រះមេត្តាមេត្តាអភ័យទោសនោះដល់ខ្ញុំផងលុះពលចាប់ហើយក៏រលត់ស្មារតីក្នុងពេលនោះទៅព្រះនាងក៏ស្ទោទៅអរព្រះរាជបុត្រត្រង់ព្រះកន្សែងសោកមហិមាត្រាតែសន្លប់បាត់បង់ស្មារតីនៅក្នុងខណៈនោះដែរគ្រានោះពិភពនៃសកតវរាជក៏ក្តៅក្រហាយដោយអំណាចកតញ្ញូកតវេទិតាធัวរបស់ព្រះពោធិសត្វព្រះអិនត្រង់ជ្រាបហេតុដូច្នោះហើយត្រង់ក៏ចាប់វចារាវុធហោះមកកាន់ទីនោះត្រង់គំរាមគំហែងមហាយៈថាប្រសិនបើប្រស្នែងមិនធ្វើឲ្យព្រះរាជកុមារនិងព្រះវររាជមេត្តាឲ្យមានព្រះជន់ឡើងវិញតែយើងនឹងវាយបំបែកក្បាលមហាយៈឯងឲ្យបែកជា7ភាគដោយវចារាវុធនេះមហាយៈផិតភ័យណាស់ក៏ខំរកអត់សន្តិបមកដាក់រក្សាត្រាតែជាសះស្បើយដោយប្រក្រតីឡើងវិញព្រះអិនត្រង់និមិត្តសវណ្ណសេវិកាដែលមានពន្លឺអភិសចិញ្ចែងចិញ្ចាចហើយត្រង់អញ្ជើញឲ្យមេត្តានឹងបុត្រឡើងគង់ត្រង់ក៏នាំទៅកាន់ក្រុងមេខវតីតាមផ្លូវអាកាសឯព្រះបាទមហារតរាជជាព្រះវររាជបិតាមានព្រះតីត្រេកអរសមនោះណាស់តើត្រង់រៀបពិធីរាជាពិសេសឲ្យព្រះរាជបុត្រឡើងក្រុងរាជសម្បត្តិបន្តពីព្រះអង្គតទៅព្រះបាទរតនបច្ចោតរាជគ្រប់ក្រុងរាជមិនបានប៉ុន្មានផងក៏ក្រាបទូលលាព្រះរាជមេត្តានិងបិតាទៅត្រង់ព្រះភ្នួរជាអស័យនាប្រៃហមពៀនដរាបដល់អស់ព្រះជន្មាយុតាមយថាកម្មរតនបច្ចោតជាដកចាប់ដោយសង្ខេប
សូមអនុមោទនា សាធុ